មានកាកបាទក្រហមខ្ញុំបាទសូមលំអរកាយគ្រប់នឹងជំរាបសួរសម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាអ្នកអុកញ៉ាលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសប្តាហ៍នេះព័ត៌មានកាកបាទក្រហមកម្ពុជាបានពំនាំនៅសកម្មភាពមនុស្សធម៌តាមសហគមន៍យកមកផ្សាយជូនទស្សនាតាមពេលវេលានិងម៉ោងដដែលដែលមានសកម្មភាពជាបន្តដូចតទៅពិធីចេញលទ្ធផលឆ្នោតវត្ថុអនុស្សាវរីយ៍លើកទី36នៃសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងនាសប្តាហ៍កន្លងទៅនេះនៅទីស្នាក់ការសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានចេញលទ្ធផលឆ្នោតវត្ថុអនុស្សាវរីយ៍ជាលើកទី36ក្រោមវត្តមានលោកជំទាវឌួងវណ្ណាប្រធានកិត្តិយសសាខាលោកជំទាវហៅច័ន្ទសេរីទេពីចៅភិរុនអនុប្រធានគណៈកម្មាធិការសាខាឯកឧត្តមលោកជំទាវគណៈកម្មាធិការសាខាក្នុងពិធីនេះក៏មានការអញ្ជើញចូលរួមពីលោកស្រីតាមមន្ទីរអង្គភាពនានាជុំវិញខេត្តនិងប្រជាពលរដ្ឋយ៉ាងច្រើនកកក្នុងគោលបំណងដើម្បីរកមូលនិធិទ្រទ្រង់សកម្មភាពមនុស្សធម៌ជួយសង្គ្រោះដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗនិងដើម្បីផ្សងសំណាងត្រូវរង្វាន់បានតាមរយៈការជាវស្លឹកឆ្នោតចំពោះថវិកាដែលទទួលបានពីការចំណេញក្នុងសេវាកម្មនេះសាខានឹងផ្ដល់ជូនទៅអនុសាខាទាំង8ក្រុងស្រុកដើម្បីប្រើប្រាស់ក្នុងការឆ្លើយតបដល់ជនរងគ្រោះមហន្តរាយនៅតាមសហគមន៍របស់ខ្លួនដោយហេតុនេះហើយបានជាសាខាដាក់ចេញនៅផែនការសកម្មភាពប្រចាំឆ្នាំនីមួយៗស្របតាមយុទ្ធសាស្ត្រនៃវិស័យអាទិភាពទាំង4នៃកាកបាទក្រហមកម្ពុជាគឺការអភិវឌ្ឍស្ថាប័នការចេញឆ្នោតនេះមិនមែនសម្រាប់ក្រុមហ៊ុនឬបុគ្គលណាម្នាក់នោះឡើយគឺអនុវត្តក្នុងចលនាកាកបាទក្រហមនៃការងារគៀកោរកមូលនិធិដើម្បីទ្រទ្រង់សកម្មភាពមនុស្សធម៌នៅថ្នាក់សាខានិងអនុសាខាកាកបាទក្រហមកម្ពុជាក្រុងស្រុកទាំង8លោកជំទាវក៏បានថ្លែងអំណរគុណដល់ឯកឧត្តមលោកជំទាវលោកស្រីថ្នាក់ដឹកនាំនិងមន្ត្រីរាជការបុគ្គលិកកងកម្លាំងទាំង3ប្រជាពលរដ្ឋនៅតាមក្រុងស្រុកដែលតែងតែបានជួយគាំទ្រនិងទិញស្លឹកឆ្នោតវត្ថុអនុស្សាវរីយ៍ក្នុងការចូលរួមចំណាយធ្វើវិភាគទានតាមលទ្ធភាពទោះតិចក្តីច្រើនក្តីតាមឆន្ទៈផ្ទាល់ខ្លួនសម្រាប់ទ្រទ្រង់សកម្មភាពមនុស្សធម៌ផងនិងការផ្សងសំណាងត្រូវរង្វាន់ផងនេះជាកាយវិការដ៏ល្អប្រពៃសម្រាប់ខេត្តស្វាយរៀងរបស់យើងដែលជានិច្ចកាលសាខាបានអនុវត្តក្នុងការកេកោរកមូលនិធិក្នុងន័យមនុស្សធម៌និងជាមគ្គុទេសដឹកនាំដ៏ឆ្នើមដ៏ឧត្តមឧត្តមរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជាលទ្ធផលរង្វាន់ធំរថយន្ត Kia Morning Series ឆ្នាំ2011មួយគ្រឿងបានទៅលើប្រជាពលរដ្ឋនៅឃុំជ្រុងពពេលស្រុករំដួលម៉ូតូ Honda Scoopy Series ឆ្នាំ2025ចំនួន2គ្រឿងមួយគ្រឿងបានទៅលើប្រជាពលរដ្ឋនៅសង្កាត់ប្រាសាទក្រុងបាវិតនិងប្រជាពលរដ្ឋនៅសង្កាត់បាទីក្រុងបាវិតរីឯម៉ូតូ Honda Vew 110 Series ឆ្នាំ2025ចំនួន4គ្រឿងបានទៅលើមន្ត្រីសាខាគយនិងរដ្ឋកោខេត្តមួយគ្រឿងមន្ត្រីយោធាតំបន់ប្រតិបត្តិការសក្រុងខេត្តមួយគ្រឿងប្រជាពលរដ្ឋនៅសង្កាត់ស្វាយរៀងមួយគ្រឿងនិងប្រជាពលរដ្ឋនៅស្រុកស្វាយទៀបមួយគ្រឿងនិងរង្វាន់មួយចំនួនទៀតត្រូវបានមកបើកជាបន្តបន្ទាប់នៅសាខាសាខាកាកបាទក្រហមកម្ពុជាខេត្តបន្ទាយមានជ័យចែកអំណោយមនុស្សធម៌ដល់គ្រួសារខ្វះខាតស្បៀង250គ្រួសាររស់នៅស្រុកអូជ្រៅប្រជាជនដែលមានជីវភាពលំបាកចំនួន250គ្រួសារលើ2ភូមិរួមមានភូមិទំនប់ដាច់និងភូមិសិលាខ្មែរឃុំអូបីជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្រូវបានកាកបាទក្រហមកម្ពុជាដឹកនាំដោយឯកឧត្តមអ៊ុំរាត្រីប្រធានគណៈកម្មាធិការសាខាបានអញ្ជើញចុះសួរសុខទុក្ខនិងនាំចុកអំណោយមនុស្សធម៌ជូនដល់បងប្អូនដែលមានជីវភាពខ្វះខាតទាំង250គ្រួសារក្នុងមួយគ្រួសារទទួលបាននៅអង្ករ25គីឡូក្រាមមី1កេសទឹកស៊ី1យួរទឹកត្រី1យួរនិងថវិកាមួយចំនួនឯកឧត្តមអ៊ុំរាត្រីបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងលោកជំទាវបណ្ឌិតពេជ្រច័ន្ទមុនីហ៊ុនម៉ាណែតអនុប្រធានអចិន្ត្រៃយ៍កាកបាទក្រហមកម្ពុជាដែលសម្ដេចនិងលោកជំទាវបណ្ឌិតតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋជានិច្ចឯកឧត្តមអ៊ុំរាត្រីក៏បានមានប្រសាសន៍ថាដោយពិនិត្យមើលឃើញជាក់ស្ដែងពីបញ្ហារបស់បងប្អូនដែលជួបនៅការលំបាកផ្នែកជីវភាពគឺកាកបាទក្រហមពុំទុកនរណាម្នាក់ចោលនោះឡើយទោះជាអំណោយតិចតួចពុំអាចផ្គត់ផ្គង់បានរយៈពេលយូរយ៉ាងណាក៏ដោយក៏អាចជួយរំលែកទុក្ខលំបាកបានមួយគ្រាផងដែរសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារ
ចូលរួមរំលែកទុក្ខជាមួយគ្រួសារសពដែលទទួលមរណភាពដោយរោគគាពៀតនៅភូមិឯកភាពសង្កាត់ប៉ាល់ហាល់ នាសប្តាហ៍កន្លងទៅនេះលោកយងកំហ៊ាននាយកប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះវិហារតំណាងឯកឧត្តមកឹមរិទ្ធីប្រធានគណៈកម្មាធិការសាខាបាននាំយកនៅថវិកានិងគ្រឿងឧបភោគបរិភោគរបស់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចូលរួមរំលែកទុក្ខជាមួយនឹងក្រុមគ្រួសារសពលោកជាយពួកមនអាយុ84ឆ្នាំដែលទទួលមរណភាពដោយរោគគាពៀតសពត្រូវបានរៀបចំធ្វើបន់តាមប្រពៃណីនៅភូមិឯកភាពសង្កាត់ប៉ាហាលក្រុងព្រះវិហារក្នុងវេលាដ៏សែនក្រក្ដួលបំផុតនេះលោកជុងកំហ៊ានបាននាំយកនៅប្រសាសន៍5ផ្ញើពីសំណាក់ឯកឧត្តមកឹមរិទ្ធីប្រធានគណៈកម្មាធិការសាខាជាពិសេសសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយនឹងក្រុមគ្រួសារនៃសពដែលបានបាត់បង់សាច់ញាតិជាទីស្រឡាញ់ប្រកបដោយព្រហ្មវិហារធម៌និងអត្តចរិតស្លូតបូតសុភាពរៀបសារនិងសូមឧទ្ទិសបួងសួងដល់ដួងវិញ្ញាណក្ខន្ធបានទៅចាប់កំណើតក្នុងសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ ពិធីចែកអំណោយជូនដល់អតីតយុទ្ធជននិងប្រជាពលរដ្ឋរងគ្រោះដោយខ្យល់កន្ត្រាក់នៅស្រុកស្ទឹងហាវ នាសប្តាហ៍កន្លងទៅនេះឯកឧត្តមម៉ាំងស៊ីណេតប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុបានអញ្ជើញចុះសួរសុខទុក្ខអតីតយុទ្ធជនចំនួន20គ្រួសារបន្ទាប់ពីបាននាំយកនៅអំណោយមនុស្សធម៌ចែកជូនដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយខ្យល់កន្ត្រាក់ចំនួន12គ្រួសារដែលស្ថិតនៅភូមិមួយឃុំទំនប់រលកស្រុកស្ទឹងហាវខេត្តព្រះសីហនុនៅឱកាសនោះឯកឧត្តមម៉ាំងស៊ីណេតបាននាំយកនៅអំណោយជីអង្ករមីត្រីខទឹកត្រីកន្ទិលឃីតមួយកញ្ចប់និងថវិកាផងដែរដោយក្នុងនោះឯកឧត្តមបានបញ្ជាក់ថាក៏បាននាំយកនៅសត្វមាន់ចំនួន10ក្បាលនិងទាចំនួន10ក្បាលសម្រាប់ចែកជូនដល់បងប្អូនអតីតយុទ្ធជនរបស់ជើងក្នុងមួយគ្រួសារដែលមានចំនួន20គ្រួសារដើម្បីធ្វើជាការចិញ្ចឹមជាលក្ខណៈគ្រួសារបង្កើនជីវភាពគ្រួសារដូចនេះហើយសូមកុំយកមាន់ទាទាំងអស់នេះមកធ្វើជាម្ហូបត្រូវខិតខំចិញ្ចឹមឲ្យបានបង្កើនឲ្យកើតកាន់តែច្រើនឡើងរួមទាំងខិតខំដាំដំណាំរួមសំបន្ថែមទៀតនៅជុំវិញផ្ទះត្រូវរស់នៅស្អាតជាឲ្យផុតពីជំងឺផ្សេងៗឯកឧត្តមក៏បានធ្វើការណែនាំដល់អាជ្ញាធរនិងអ្នកស្ម័គ្រចិត្តនៅតាមមូលដ្ឋានត្រូវស្វែងយល់អំពីសុខទុក្ខបងប្អូនប្រជាពលរដ្ឋរបស់ខ្លួនព្រោះរាជរដ្ឋាភិបាលបានយកចិត្តទុកដាក់ចំពោះគ្រួសារបងប្អូនជាពិសេសសុខុមាលភាពសម្រាប់ប្រជាពលរដ្ឋក្រីក្រមានបានសមត្ថភាពចំពោះស្ត្រីដែលមានផ្ទៃពោះត្រូវទៅពិនិត្យសុខភាពឲ្យបាន4ដងមុនពេលសម្រាលនិងក្រោយពេលសម្រាលចំនួន10ដងហើយការទៅពិនិត្យផ្ទៃពោះរហូតដល់ទារកអាយុ2ឆ្នាំត្រូវបានថវិកាពីរាជរដ្ឋាភិបាលម្យ៉ាងទៀតរាជរដ្ឋាភិបាលចង់ឲ្យកូនចៅរបស់ជើងកើតមកមានសុខភាពល្អក្នុងនោះសុខភាពរាងកាយនិងសុខភាពគ្រួសារនិងមិនចង់ឲ្យកុមារកើតមានពិការភាពនោះទេព្រោះបច្ចុប្បន្ននេះរាជរដ្ឋាភិបាលបានដាក់ចេញនូវគោលនយោបាយប្រាក់សោធននិវត្តន៍សម្រាប់មន្ត្រីរាជការក៏ដូចជាកម្មករនិយោជិកនៅពេលចូលនិវត្តន៍និងអត្ថប្រយោជន៍នៃប័ណ្ណបសសហើយក៏សូមជូនពរឲ្យបងប្អូនទទួលបានសុខភាពល្អទទួលបានជោគជ័យក្នុងក្រុមគ្រួសារហើយក៏សូមបញ្ជាក់ផងដែរថាអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តចែកជូនប្រជាពលរដ្ឋដែលរងគ្រោះដោយខ្យល់កន្ត្រាក់ក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី1កេសត្រីខ1យួរទឹកត្រី1យួរកន្ទេល1ឃីត1កញ្ចប់ក្នុងនោះមានមុង1ភួយ1សរង1ក្រមា1និងថវិកា10,000រៀលសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ធំអប់រំផ្សព្វផ្សាយស្ដីពីវិធានការការពារគ្រោះទឹកជំនន់នាសប្តាហ៍កន្លងទៅនេះលោកស្រីលេងសុខីមនាយិការងសាខាបានចុះធ្វើការអប់រំផ្សព្វផ្សាយស្ដីអំពីវិធានការការពារគ្រោះទឹកជំនន់ទាំង3ដំណាក់កាលដល់ប្រជាពលរដ្ឋដែលប៉ះពាល់ដោយទឹកជំនន់ក្នុងភូមិរនាមឃុំមានជ័យស្រុកសណ្ដាន់ដែលមានប្រជាពលរដ្ឋចូលរួមសរុបចំនួន86នាក់ស្រីចំនួន53នាក់ក្នុងពេលជាមួយនោះការចុះអប់រំផ្សព្វផ្សាយលោកស្រីនាយិការងក៏បានក្រើនរំលឹកដល់បងប្អូនប្រជាពលរដ្ឋទាំងអស់សូមមានការប្រុងប្រយ័ត្នខ្ពស់ពិសេសកូនចៅតូចៗសូមកុំលេងទឹកខ្លាចមានគ្រោះថ្នាក់ជាយថាហេតុព្រមទាំងជនងាយរងគ្រោះដូចជាចាស់ជរាគ្មានទីពឹងជនមានពិការភាពនិងក្មេងកំព្រាសូមអាជ្ញាធរភូមិឃុំព្រមទាំងអ្នកស្ម័គ្រចិត្តត្រូវយកចិត្តទុកដាក់ចុះពិនិត្យផ្ទាល់និងធ្វើការរាយការណ៍ទៅដល់ថ្នាក់ស្រុកឬផ្ដល់ព័ត៌មានទៅដល់អនុសាខាស្រុកដើម្បីជួយសម្រួលទុកលំបាកពិសេសស្បៀងនិងជាជំរកបណ្ដោះអាសន្នក្នុងការស្នាក់នៅកំឡុងពេលទឹកជំនន់ប្រធានបទដែលលើកយកមកអប់រំផ្សព្វផ្សាយនៅពេលនេះរួមមានដូចជាវិធានការការពារគ្រោះទឹកជំនន់ទាំង3ដំណាក់កាល
មុនពេលកំឡុងពេលនិងក្រោយពេលការជួយសង្គ្រោះបឋមជនរងគ្រោះលំទឹកនិងវិធីជួយសង្គ្រោះជនរងគ្រោះស្លាក់វិធានការការពារជំងឺមិនឆ្លងទាំង4ប្រភេទជំងឺមហារីកជំងឺទឹកនោមផ្អែមជំងឺភ្លើងដង្ហើមរ៉ាំរ៉ៃជំងឺសរសៃឈាមបេះដូងវិធានការការពារជំងឺគ្រុនឈាមអនាម័យទឹកស្អាតលោកស្រីក៏បានបន្ថែមទៅដល់វត្តមានរបស់ប្រជាពលរដ្ឋលោកតាលោកយាយទាំងអស់សូមយកចិត្តទុកដាក់គិតគូរជាប្រចាំពីសុខភាពនិងសុវត្ថិភាពផ្ទាល់ខ្លួនដោយត្រូវចូលរួមថែរក្សាអនាម័យហូបស្អាតផឹកស្អាតរស់នៅស្អាតឲ្យបានខ្ជាប់ខ្ជួនដើម្បីជៀសឲ្យផុតពីជំងឺទាំងឡាយទាំងពួងក្នុងបរិបទសង្គមបច្ចុប្បន្នប្រជាពលរដ្ឋងាយរងគ្រោះចាស់ជរាជនពិការស្ត្រីមេម៉ាយកុមារកំព្រាដែលមានជីវភាពខ្វះខាតនិងពលករត្រឡប់មកពីប្រទេសថៃទទួលបានអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាខេត្តក្រចេះនាសប្តាហ៍កន្លងទៅនេះឯកឧត្តមវ៉ាថនប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តនិងសហការីបាននាំយកនូវអំណោយមនុស្សធម៌ជាសម្ភារៈប្រើប្រាស់គ្រឿងឧបភោគបរិភោគនិងថវិកាជាអំណោយរបស់រដ្ឋបាលខេត្តក្រចេះរួមសហការនិងកាកបាទក្រហមកម្ពុជាខេត្តក្រចេះទៅចែកជូនដល់គ្រួសារដែលងាយរងគ្រោះចាស់ជរាជនពិការស្ត្រីមេម៉ាយកុមារកំព្រាដែលមានជីវភាពខ្វះខាតនិងពលករដែលត្រឡប់មកពីប្រទេសថៃសរុបចំនួន104គ្រួសារមកពីសង្កាត់ទាំង5ក្នុងក្រុងក្រចេះដែលពិធីនេះធ្វើឡើងនៅបរិវេណស្នាក់ការអនុសាខាកាកបាទក្រហមកម្ពុជាក្រុងក្រចេះនាយកនោះផងដែរឯកឧត្តមក៏បានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាកសួរសុខទុក្ខនិងក្តីនឹករលឹកយ៉ាងក្រៃលែងបំផុតចំពោះសំណាក់សម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនដល់ប្រជាពលរដ្ឋដែលកំពុងជួបនឹងការខ្វះខាតនៅពេលនេះដែលជានិច្ចការសម្ដេចតែងតែគិតគូរជានិច្ចអំពីសុខទុក្ខរបស់ប្រជាពលរដ្ឋទាំងអស់ដែលមិនប្រកាន់ពូជសាសន៍សាសនានិងនីតិនយោបាយអ្វីឡើយទន្ទឹមនឹងនោះឯកឧត្តមក៏បានផ្ដាំផ្ញើដល់បងប្អូនទាំងអស់ត្រូវមានការយកចិត្តទុកដាក់អំពីបញ្ហាសុខភាពជាប្រចាំបើកបរត្រូវគ្រប់ច្បាប់ចរាចរណ៍សូមជួយអប់រំកូនចៅឲ្យជាឆ្ងាយពីគ្រឿងញៀននិងខិតខំបង្កបង្កើនផលដំណាំរួមផ្សំសម្រាប់ទ្រទ្រង់ជីវភាពនិងបង្កើនសេដ្ឋកិច្ចគ្រួសារឲ្យកាន់តែប្រសើរឡើងអំណោយមនុស្សធម៌ដែលបានផ្ដល់ជូនក្នុងមួយគ្រួសារទទួលបានមី1កេសត្រីខ10កំប៉ុងទឹកស៊ីអ៊ីវ1យួរទឹកសុទ្ធ1យួរជាអំណោយរបស់រដ្ឋបាលខេត្តក្រចេះនិងអង្ករ25គីឡូក្រាមម៉ាស់ក្រណាត់មួយចំនួនថវិកាចំនួន50000រៀលជាអំណោយរបស់សាខាកាកបាទក្រហមកម្ពុជាខេត្តក្រចេះពលករខ្មែរមកពីប្រទេសថៃទទួលបានអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុ ឯកឧត្តមម៉ាំងស៊ីណេតប្រធានគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុបានចុះសួរសុខទុក្ខនិងនាំចុះអំណោយមិត្តធម៌ផ្ដល់ជូនដល់បងប្អូនពលករខ្មែរមកពីប្រទេសថៃចំនួន66នាក់នៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុនេះជាការលើកទឹកចិត្តឲ្យពលករខ្មែរដែលបានវិលត្រឡប់មកពីប្រទេសថៃងាកមកធ្វើការងារនៅក្នុងស្រុកវិញព្រោះយើងខ្វះកម្លាំងពលកម្មជាច្រើនទៀតហើយក៏ជាការនាំយកនៅអំណោយខាងលើនារសៀលថ្ងៃទី2ខែតុលាឆ្នាំ2025ឆ្លៀតនៅក្នុងឱកាសនោះដែរលោកអ៊ីធីរិនប្រធានគណៈកម្មាធិការអនុសាខាកាកបាទក្រហមកម្ពុជាស្រុកព្រៃនប់បានឲ្យដឹងថាស្រុកព្រៃនប់ពលករខ្មែរដែលវិលត្រឡប់មកពីថៃមានចំនួន66នាក់ដែលរស់នៅក្នុងឃុំចំនួន9ក្នុងស្រុកព្រៃនប់ហើយក្នុងថ្ងៃនេះយើងបានធ្វើការសំណេះសំណាលជាមួយនឹងពលករខ្មែរដែលវិលត្រឡប់មកពីប្រទេសថៃដែលនេះជាលើកទី3ពួកគាត់មានការងារធ្វើគ្រប់គ្នាតាមបណ្ដារោងចក្រដែលរដ្ឋបាលស្រុកសហការជាមួយនឹងតំបន់សេដ្ឋកិច្ចពិសេសនិងបណ្ដារោងចក្រផ្សេងៗនៅក្នុងស្រុកព្រៃនប់ខេត្តព្រះសីហនុជាមួយគ្នានោះផងដែរឯកឧត្តមម៉ាងស៊ីណេតក៏បានពំនាំការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់លោកជំទាវបណ្ឌិតជាពិសេសសម្ដេចគតិប្រិទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដោយក្តីនឹករលឹកនិងតែងតែគិតគូរជានិច្ចពីសុខភាពរបស់ប្រជាពលរដ្ឋទាំងអស់ដោយមិនប្រកាន់ពូជសាសន៍សាសនាឬនិន្នាការនយោបាយអ្វីឡើយសូមបញ្ជាក់ផងដែរថាការនាំយកនៅអំណោយមនុស្សធម៌របស់សាខាកាកបាទក្រហមកម្ពុជាខេត្តព្រះសីហនុឧបត្ថម្ភជូនដល់ពលករខ្មែរដែលមកពីប្រទេសថៃចំនួន66នាក់ក្នុងម្នាក់ទទួលបានអង្ករ25គីឡូក្រាមមី1កេសទឹកត្រី1យួរត្រីខកំប៉ុង1យួរកន្ទេល1ស្បែកជើង1គូនំសណ្ដែកខ្មែរ1កញ្ចប់ឃីតចំនួន1កញ្ចប់ក្នុងនោះមានក្រមា1សារ៉ុង1មុង1ភួយ1និងថវិកា10,000រៀលផងដែរ
អរគុណដំឡាយនេះសាយមនុស្សសធរល្អអើយសែនល្អអើយសិលធរសន្ធាដូចទឹកនឹងត្រីស្វាមីភង្រីទុកព្រួយប្រជារួមគ្នាដងស្រាយអោណារួមគ្នាដងស្រាយសូមដាច់កតេងព្រឹត្តបនដិតបុនរនីបុនសែនសាមគ្គីអើយសូមពីពីវែងឆ្ងាយប្រធានកាកបាទក្រហមស្រងស្រាយទុកជាអ្នកម្ដាយមនុស្សធម៌គង់គួងអោណាមនុស្សធម៌គង់គួងជាបឋមសំដាច់សំរាច់ពំនោមបណ្ដាំលួងម៉ែព្រៀងប្រធានកិត្តិយសអង្គព្រះមហាក្សត្រផ្ដាំផ្ញើគង់គួងចំពោះសមាជិកមូលនិធិត្រីចាំងក្រយានអោណាមូលនិធិត្រីចាំងក្រយានទ្រង់ស្ដេចស្ដែងគិតអាណិតអាសូសមាជិកស៊ីក្លូអើយទាំងអស់អើយវត្តមានអើយអោកាំងកាន់បិណ្ឌធ្វើបុណ្យតាំងទៀនឈានដល់ជុំបិណ្ឌធ្វើបុណ្យសន្សំអោណាធ្វើបុណ្យសន្សំសូមដាច់កតេងព្រឹត្តបនដិតសពបរោះសមានចិត្តសោមមនុស្សអើយស្រស់ស្រាយអើយឧបត្ថម្ភអើយអញ្ជើញសំណេងសំណាលសាំងសំជាមួយអ៊ំរួមទាំងសមាជិកអោណារួមទាំងសមាជិកសរុប386នាក់មូលនិធិត្រីចាំងអើយក្រយានអើយសន្ធឹកអើយក្នុងរាជធានីភ្នំពេញពុនលឹកសមាជិកមូលនិធិត្រីចាំងក្រយានកម្ពុជាអោណាត្រីចាំងក្រយានកម្ពុជាពិធីប្រព្រឹត្តទៅអើយនៅនឹងអើយវិសាលស្នាក់ការកណ្ដាលកាកបាទក្រហមអើយកម្ពុជាក្នុងបរិយាកាំងត្រចាំងមហិមាចែកជូនពោះភានីសពគ្រប់អោណានាជូនគ្រប់កាកបាទប្រទានអើយមានទាំងអើយអង្គអើយប្រេងឆាត្រីខអោដោច្រើនអើយលឹងលុបអើយសារងមុំគួយជំនួយពេលយប់ថាវិការក្រែលគ្រប់សម្រាប់ដងស្រាយអោណាសម្រាប់ដងស្រាយមុត
តកាំងភាពក្រៃមកចាំងត្រីចាំងក្រយៀនបានអំណោយទៀនពីសែនមហាសាប់បាយគោរពអរគុណសម្ដេចពុកម្ដាយទេវតាទាំងឡាយផ្សាយពរសង្សារអោណាផ្សាយពរខ្សែមខ្សានគោរពជូនពរសំដាច់ពុកម៉ែបុណ្យតាមថែអើយកាន់តែកាងកានយន្តការមនុស្សធម៌ល្អពុនប្រមាណសន្តិភាពមូលដ្ឋានជាតិបានរងរោចអោណាជាតិបានរងរោចសម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាអ្នកអុកញ៉ាលោកស្រីប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មានកាកបាទក្រហមកម្ពុជានៅពេលនេះចាប់តែប៉ុណ្ណេះសូមគោរពរងចាំតាមដានទស្សនាការផ្សាយព័ត៌មានរបស់យើងខ្ញុំនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលព័ត៌មានកាកបាទក្រហមកម្ពុជាសូមគោរពថ្លែងអំណរគុណនិងគោរពជូនពរដល់សម្ដេចឯកឧត្តមលោកជំទាវលោកអុកញ៉ាអ្នកអុកញ៉ាលោកស្រីប្រិយមិត្តទស្សនិកជនទាំងអស់សូមជួបប្រទះតែនឹងពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយខណៈពេលនេះខ្ញុំបាទបុរិនសត្យាសូមអរគុណសូមគោរពលា